ប្រឈមនឹងការគម្រាមកំហែងរបស់ចិនជប៉ុនក្រុមបពាក់មីស៊ីលរយៈឆ្ងាយជប៉ុនក្រុមពង្រាយមីស៊ីលបណ្ដែតរយៈឆ្ងាយជាមួយពាន់គ្រឿងដើម្បីប្រឈមទប់ទល់នឹងមហិច្ឆតាចិនដែលរិចធំធាត់ជារំដាប់នៅក្នុងតំបន់នៃបតាមការជួលដំណឹងរបស់កាសែតជប៉ុនយូមីអូរីស៊ីមប៊ុនមីស៊ីលនេះអាចបាញ់ដល់ឆ្នេរសមុទ្រចិននិងកូរ៉េខាងជើង សារព័ត៌មានយូមីអូរីស៊ីមប៊ុនបានចុះផ្សាយនៅថ្ងៃអាទិត្យនេះថាជប៉ុននឹងកែច្នៃដំឡើងសមត្ថភាពមីស៊ីលប្រឆាំងនាវីដែលធ្លាប់បាញ់ត្រឹមចម្ងាយ100គីឡូម៉ែត្រឱ្យឡើងដល់1000គីឡូម៉ែត្រតាមរយៈសមត្ថភាពថ្មីនេះមីស៊ីលជប៉ុនអាចនឹងបាញ់ដល់ឆ្នេរសមុទ្រចិននិងប្រទេសកូរ៉េខាងជើងការកែសម្រួលមីស៊ីលឱ្យបានប្រសើរជាងមុនក៏ជាការចាំបាច់សម្រាប់យកទៅបំពាក់នៅលើនាវានឹងយន្តហោះឱ្យមានសមត្ថភាពប
ជាមួយនឹងការបំផ្លាញនៃរដូវនៃកោះគីយូស៊ូនិងកោះតូចៗជាច្រើនទៀតនៅក្នុងទីសមុទ្រជប៉ុននិងកោះតៃវ៉ាន់ភ្នាក់ងារសារព័ត៌មាន AFP មិនអាចទទួលអនុញ្ញាតធោះជប៉ុនដើម្បីបានព័ត៌មានលម្អិតទេប៉ុន្តែគម្រោងបំពាក់មីស៊ីលបណ្ដាលរយៈឆ្ងាយជាមួយពាន់ជាផែនការដែលមានទិសដៅកាត់បន្ថយវិសមភាពកម្លាំងយោធារវាងជប៉ុននិងចិនក្នុងវិស័យមីស៊ីលផងនិងដើម្បីប្រឈមនឹងការគំរាមកំហែងកាន់តែខ្លាំងរបស់កូរ៉េខាងជ
ជប៉ុនត្រូវគ្មានអាវុធនិងធ្វើវិនិយោគយោធាយ៉ាងមានកម្រិតបំផុតដើម្បីតែការពារខ្លួនប៉ុណ្ណោះប៉ុន្តែដោយហេតុភាពតានតឹងអន្តរជាតិបង្កឡើងដោយសង្គ្រាមឈ្លានពានអ៊ុយក្រែនពីសំណាក់រុស្ស៊ីនិងគំនាបរបស់ចិនលើតៃវ៉ាន់ជប៉ុនចាប់ផ្ដើមលើកកម្រិតលើសម្លេង ចង់សាររឺមើលវិស័យការពារជាតិរបស់ខ្លួនឡើងវិញនាយករដ្ឋមន្ត្រីជប៉ុនហ្វូមីអូគីស៊ីដាបានសន្យាដំឡើងចំណាយយោធាឲ្យបានច្រើនគូជាទីកត់សម្គាល់ដល់ប្រមាណ 1,000,000 ប៉ុន្តែក្រសួងក៏នឹងត្រូវស្នើសុំផងដែរការព្រមព្រៀងអភិវឌ្ឍមីស៊ីលបណ្ដែតរយៈឆ្ងាយឲ្យមានប្រសិទ្ធភាពប្រសើរឡើងនេះបើតាមសារព័ត៌មាន ISHARE